ទេសខ្មែរយើងមានសាសនាប្រចាំជាតិសូមកុំឲ្យឃ្លាតមិនមានរាសាគ្រប់វ័យសាសនាព្រះពុទ្ធបរិសុទ្ធនៅក្នុងលោកីយើងកូនខ្មែរទាំងប្រស្រីគប្បីកុំឲ្យមានឆ្កក្រាបថ្វាយបង្គំនិងចម្រើនពរដល់ជាតិញោមពុទ្ធបរិស័ទនៅក្នុងប្រទេសនិងក្រៅប្រទេសហើយនៅក្នុងថ្ងៃនេះគឺជាថ្ងៃទី25ខែកក្កដាឆ្នាំ2018ខ្ញុំគណៈអធិការភិក្ខុម៉ៃសុគីបាននិមន្តមកដល់ស្ទៀនសហគមន៍ភូមិអន្លង់ស្ដីឃុំវូស្រុកភ្នំព្រឹកខេត្តបាត់ដំបងហើយក្នុងថ្ងៃនេះផងដែរខ្ញុំគណៈអធិការភិក្ខុរួមជាមួយនឹងក្រុមការងារហ្នឹងគឺថាបាននាំយកនៅថាវិការមកចំនួនមកជួយស្ពានសហគមន៍នេះហើយសម្រាប់ញាតិញោមដែលបានចូលកសាងស្ពានជាមួយនឹងខ្ញុំកណាត់ស្មារតីនោះមានញោមនៅសហរដ្ឋអាមេរិកមានគ្រូសាញោមដូចកែវហើយនឹងញោមរឿតពរក្រុមគ្រូសារបស់គាត់ហ្នឹងគឺប្រគេនចែកតាមគុណណាត់ស្មារតីចំនួន480ដុល្លារណា480ដុល្លារហើយខ្ញុំតាមរយៈខ្ញុំរិទ្ធកែវនិងខ្ញុំរឿតហ្នឹងគឺ30ដុល្លារមានខ្ញុំអុកលេខនិងខ្ញុំហែមផនបើចំនួន30ដុល្លារត្រង់ទាំងអស់ទឹកប្រាក់គឺ510ដុល្លារអញ្ចឹងទឹកប្រាក់កសាងស្ពានហ្នឹងគឺចំនួន200ដុល្លារហើយ200ដុល្លារនេះគឺកសាងផ្ទះហើយផ្ទះយើងបានកសាងរួចរាល់ហើយយើងបានធ្វើវីដេអូគ្លីបឲ្យឆ្លងឲ្យរួចរាល់អស់ហើយខ្ញុំតែជាបានមើលហើយក៏អញ្ចឹងសម្រាប់ក្នុងថ្ងៃនេះផងដែរគឺអត់មានអីច្រើនទេគ្រាន់តែយើងបានពោលថៃការនឹងមកចំណែកហើយសូមអរគុណដល់ញាតិញោមដែលតែងតែគ្រប់គ្រងនៅសកម្មភាពសប្បុរសធម៌នេះហើយក៏ចម្រើនពរដល់សាធារណជនផងដែរថាសកម្មភាពខ្ញុំកណាត់មកភាពរួមជាមួយប្រសងគ្រប់អង្គដែលធ្វើនេះគឺមិនមែនជាសកម្មភាពពាក់ព័ន្ធទៅនឹងសកម្មភាពនយោបាយឬក៏និន្នាការបម្រើទៅលើបកនយោបាយណាមួយទេគឺយើងធ្វើដើម្បីជួយដល់សហគមន៍ក៏ដូចជាគ្រួសារក្រីក្រដែលគាត់ជួបការលំបាកហើយទឹកប្រាក់ទាំងអស់នេះក៏មិនមែនជាទឹកប្រាក់របស់សកម្មជននយោបាយគណៈបកណាមួយដែរគឺជាទឹកប្រាក់សាធារណៈសប្បុរសទានរបស់ញាតិញោមទាំងអស់ទាំងក្នុងនិងក្រៅប្រទេសផងដែរបងអញ្ចឹងគឺសូមអរគុណញាតិញោមដែលបានគាំទ្រនិងសូមប្រគេននិងជូនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមក្នុងសកម្មភាពសប្បុរសធម៌នេះសូមបានជួបតែសេចក្តីសុខសេចក្តីចម្រើនតាមមកណាគឺមានសុខភាពនិងមានសុខភាពល្អក្នុងក្រុមគ្រួសារបងហើយជួបតែពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8គ្នាគ្នាឡើយខ្ញុំកណាត់មកភាពខោម៉ៃសុភាសូមអរគុណនិងអរគុណសូមក្រាបថ្វាយគុណលានិងចម្រើនពរលាជួបជុំផ្ដុំជាកំឡុងសាមគ្គីខ្លាខ្លាំងជាតិល្បីខ្ទៀងតោ
ងហាញជាងថាបូនខ្មែរអង្គរក្រោយខ្មែរបឹកវវិញនឹងផ្ទិចទីសំឡាប់រងគៀលតែពូចសាំងអែងរងទុកចំបែងឈាមដាបធរនីអីលើជាតិរួងគួយើងសំភីកុំអោយវក់វីដូចកាលពលពតតងជាតិណាលើកខ្ពស់រសាជាថ្មីនាំសុខសេរីមកអោយរដ្ឋថាកុំផ្ដាច់ជីវិតប្រលឹងដូនតាចូលប្រឹងរក្សាពូជខ្មែរអង្គយើងពួតដៃគ្នាចូលរួមសាងជាតិកុំបីវិវាទជាវិញវឹកវរប្រឹងអង្គភិវឌ្ឍកសាងបន្តដូនតាត្រេកអរជូនលៀបពជ័យជាតិណាលើកខ្ពស់រសាជាថ្មីនាំសុខសេរីមកឲ្យរត់ថាកុំផ្ដាច់ជីវិតប្រលឹងដូនតាចូលប្រឹងរក្សាពូជខ្មែរអង្គរយើងពួតដៃគ្នាចូលរួមសាងជាតិកុំបីវិវាទជាវិញវឹកវរប្រឹងអង្គភិវឌ្ឍកសាងបន្តដូនតាត្រេកអរជូនលៀបបោជ័យ
្